បាទសួស្តីប្រិយមិត្តបងប្អូនថ្ងៃនេះទើបតែរៀបចំរួចមួយគ្រឿងទៀតហើយប្រភេទបាទ BMW ឆ្នាំ09ពូពេញបាទបាទនេះនេះជូនថាឡានស្អាតបងប្អូនបាទទឹកឆ្នាំទឹកដែកបាទអត់បុកអត់ប៉ះអត់ក្លាប់កតស្ងប់ដូរពណ៌ទេបាទធានាជូនថាភិនភាគនិងផែនឡានគឺថ្មីលះតែម្ដងបាទអែមឡាននេះកាត់បានមកគឺទឹកឆ្នាំគឺស៊ីនសឹងតែ90%បងប្អូនបាទឡាននេះថ្មីបាទដឹកមេឡានតែម្ដង តែម្ចាស់ប្រើថែប្រហែលបងប្អូនសបកកង់មកថ្មីហើយមកមកជុំមកប្រហែលបងប្អូននេះឡើងបាទជាមួយនឹង ABS ប្រព័ន្ធហ្វ្រាំងអីគឺគឺរាល់ហើយទំនើបអែមឡាននេះបាទ BMW ឆ្នាំ09បាទប្រភេទបាទកៅអី3ជួរបាទសម្រាប់ឡាននេះគឺកៅអី3ជួរប្រហែលបងប្អូនបាទនេះទីតាំងខាងក្នុងគឺនៅលឿងខ្ចីល្អតែម្ដងបាទធានាជូនថាភិនភាគនិងផែនឡានគឺថ្មីលះបាទ ពុកម៉ែបងប្អូនដែលចូលចិត្តប្រើប្រភេទឡានបោះអឺអឺរ៉ុបបាទប្រភេទ BM នេះបាទអាចមកមើលបានបាទគឺធានាជូនដល់ឡានថ្មីលះតែម្ដងនេះតាក្នុងក្រៅគឺស្អាតណាស់ពុកម៉ែបងប្អូនបាទសម្រាប់ឡាននេះហើយឡាននេះផងដែរគឺអត់មានបុកអត់មានប៉ះអត់មានកាត់តស្ងោប្រូពណ៌ទេបាទគឺធានាជូនថាឡានអែមបាទឆ្នាំ09បាទ BMW X5 បាទ X5 បាទសម្រាប់ឡាននេះគឺ X5 បាទនេះជូនថាឡានថ្មីបាទអែមអែមស្រែមមកឡាននេះបងប្អូនបាទគឺផែនលះតែម្ដងនេះបងប្អូនមើលតាក្នុងក្រៅគឺធានាជូនថ្មីបាទ BM គឺស្រួលជិះបងប្អូនបាទរត់អត់ខ្លាចទេបាទគឺធានាជូនថាស្រួលជិះតែម្ដងបាទតាគឺរត់ស្រួលបាទនេះនេះផែនថ្មីលះបងប្អូនបាទសម្រាប់ឡាននេះថ្មីលះលះបងប្អូនបាទ BMW នេះបាទ option គឺកប់សេរីហើយសម្រាប់ប្រភេទពពួក BM បាទអត់មានណាលើទៀតទេនេះភិនភាគ data ក្នុងក្រៅគឺ M បាទបងប្អូនបាទអាចទិញជាលុយសុទ្ធក៏បានបងរំលោះវាយដូរសេរីក៏បានដែរបងប្អូនបាទបងរំលោះមាន2 option បងប្អូនចង់រំលោះជាមួយនឹងធនាគារក៏បានបាទហើយរំលោះជាមួយនឹងដៃគូសហការឃ្លាំងក៏បានដែរបងប្អូនបាទដៃគូសហការឃ្លាំងគឺពុកម៉ែបងប្អូនចូលរួមចាប់ពី40%បាទគឺអាចដកឡានទៅវឺតវឺតតែម្ដងគឺលឿនបាទអត់ឆែក CC បាទនេះបងប្អូនមើល data ឡានគឺថ្មីលះតែម្ដងនេះបាទដករំជាមួយ BM នេះបាទអាចមើលបានផែនថ្មីថ្មីតែម្ដងបងប្អូនមុខក្រោយអត់បុកអត់ប៉ះទេបងប្អូនបាទអាចមើលតាមរយៈកាមេរ៉ានេះហើយចាំមកមើលផ្ទាល់ផ្ទាល់ភ្នែកតែម្ដងទៀតបាទឆែកមើលតែលោឡានវាបុកប៉ះកាត់តបដូរពណ៌អីបាទអាចមើលបានបាទហើយសម្រាប់ទីតាំងបងប្អូនស្រួលរកទេបាទនៅលើដងផ្លូវអង្គញាម៉ុងរទ្ធីបាទទល់មុខសាមុខតងបងប្អូនបាទនៅទល់មុខបងចំខ្លោងទ្វារហ្នឹងគឺឃើញការ៉ាស់ឈ្មោះបុរិន999ហ្នឹងហើយបងប្អូននេះបាទការ៉ាស់ logo បែបហ្នឹងបាទនៅទល់មុខផ្សារបាទអត់ពិបាករកទេបងប្អូនបាទអញ្ចឹងអត់មានន័យច្រើនបងប្អូនបាទអរគុណបាទ bye bye.